ត់ការរបស់នីសាកាត់ត្រាយបានទៅក្នុងបាយអុយក្នុងប្រភេទជំនន់ហត់សប្រាំប្រកួតតែ3ទឹកទេតួតកាត់ត្រាយរបស់នីសាកាត់ត្រាយអញ្ចឹងវិឆ័យកាត់ជើងក្រោមកាត់ខ្លួនខ្លួនណែកាត់ត្រាយកាត់ត្រាយអញ្ចឹងកណ្ដាប់បាយចាក់ជង្គង់របស់រីសាជង្គង់របស់រីសាអុយអុយអញអូយមួយជើងពីរធំបាទដាក់ចូលពីរីសាកាប់ត្រាច់កាប់ខាងលើកណ្ដាប់បាយអុយសោះអញ្ចឹងអីយ៉ូបៃតកអត់ចាំមើលទៅគូនេះចូលកាប់ជើងក្រៅរបស់នីសាវាយបាយអរទេកាប់ត្លាតតោះអើយគណដៃរបស់មួយចានរបស់នីសាផងណាកាប់មួយជើងជាប់ត្រាអូអ៊ុយមួយដៃរបស់វិឆ័យកាត់ត្រាយរបស់នីសាបាក់ខោហត់ចិត្តបាទគាត់មួយជើងបាទសោះចិត្តតមួយជំទរាមៀនគាត់កាន់របស់នីសាកាត់ត្រាយរបស់នីសាក្រាប់បាយអ៊ុយបាទវិឆ័យមួយៀងអូកាត់ទៅមួយកាត់ទៅពីរមួយអើគុំថ្មីគុំទី5ដែលជាគូអន្តរជាតិកម្ពុជាអ៊ីរ៉ង់ទឹកទី2បាទគាត់ទៅជើងវិឆ័យអូខេគាត់ជឿថាអត់បញ្ហាពីរជើងអត់បញ្ហាទេកាត់ត្រាច់អាយ៉ាបីជើងអត់បញ្ហាបួនជើងអត់បញ្ហាជិះដៃបាត់ហើយបាទបួនជើងប្រាំជើងបួនជើងបបាជើងបំបាដៃទៅមកបាទអូយនោះថាតាមជ្រៃបបាអោមួយមួយជៀតដូចកាន់ស្បែកជាក់ជាក់នឹងអូយបានមកជើងរបស់បកគូធៀវកែងកាប់មកជើងកាប់មកជើងបាទកាប់ខ្លួនជួយម៉ែបាទមួយដៃពេញរបស់រីសាតើគាត់កាប់ធាក់ទុនកាប់ចំមើលរបស់រីសាកាប់វិឆ័យកណ្ដាប់ដៃបារីសាចូលតើកាប់ទៅគ្នាចូលចាយលេងគុតគុតទៅគ្នាអូយមួយដៃទៅមកនេះប្រាក់បាត់គុតប្រាក់ចេញចាញ់ទឹក2
ับชิ้นน้ำลำชัยเห็ดมันกระใบโจจับร้ำจัดจะคงโอ้ยตายตาตายมวยปีจับตะตีปีจับตะตีปีมวยเชียงเทียนมาประคองระหามมวยเกลียวเกลากอบังโกคิวริซาและเกลากอบังโกคิวริซาเดี๋ยวมันเดี๋ยวต้องลุกโผล่